បាទជាបន្តទៅទៀតនេះគឺយើងរៀនបង្កើតលីសនៅក្នុង Java ម្ដងគឺយើង start new project មក next ទីហោឈ្មោះថាលីសចូលសូមបន្តទីពីនេះចេញនៅ finish តមកយើងបង្កើត new file ចូល midland nextបាទតាមធ្លាប់បង្កើតហ្វាលនៅក្នុង Java គឺយើងត្រូវចាំមាន4ចំណុច start application pause application destroy ជាងទីបាន3នៅខ្វះមួយគឺ constructor constructor យើងវាយពាក្យថា up click midland បាទបាទមកចោមានគឺជា constructor ជាកន្លែងដែលយើងសម្រាប់កំណត់តម្លៃឲ្យ object ជារឿយៗវាតែងតែ error ប្រសិនបើយើងវាយពាក្យ void នៅមុខនេះពេលដែលយើង run ទៅវានឹង error អញ្ចឹងសូមកុំប្រើវាឲ្យទៅចោលឬវាយតែ public midland classតោះមកទៀតគឺយើងនិយាយតទៅដល់ list គឺមុនដំបូងយើងបង្កើត display មុន private display list តោះមកគឺយើងបង្កើត list private list imp នៅក្នុងconstructor គឺយើងកំណត់ឲ្យ display គឺ this class display dot get display this មានន័យថាយើងកំណត់ function ឲ្យ display តោះមកគឺយើងបង្កើត list យើងដាក់ file mp ស្មើនឹង list.new list ដាក់បាល់ចូលមកគឺឈ្មោះរបស់ list ឈ្មោះរបស់វាឧបមាថា menu តមកទៀតគឺប្រភេទរបស់ list យើងវាយពាក្យថា list. ប្របានឬក៏list of implicit ឬក៏យើងតាពាក្យ choice not implicit ក៏បានបានដូចគ្នាអូខេតមកទៀត list of implicit តមកទៀតគឺ string គឺអសរដែលយើងចង់បង្ហាញដាក់នៅលើ link ហ្នឹងហើយនឹង image អានេះ image អានេះដូច្នេះយើងអត់តន់មាន string អត់តន់មាន image ទេគឺយើងទៅបង្កើត string មួយ
យើងត្រូវដាក់ថា string str ស្មើនឹង string new string គឺយើងសរសេរចំនួន2ឬ3ដែលយើងចង់បានទី3ឧទាហរណ៍ថា cat ហើយនឹង b b អូខេគឺអសពីនេះយើងចង់ឲ្យវាបង្ហាញចេញនៅលើ list តបមកគឺនៅ image មួយទៀត image គឺត្រូវបង្ហាញរូបភាពនៅលើជាមួយនឹង list ដែរគឺយើងត្រូវប្រកាស image array តោះមកបានយើងបង្កើត image ជាមុនដើម្បីបោះចូល array គឺយើងប្រាប់ពាក្យថា try ដើម្បីសាកល្បងក្នុងការបង្កើត string លើ array យើងត្រូវប្រើ cream ជាមួយនឹង try catch ដាក់ចូលទីនេះយើងប្រើបែបទីថា exception e តោះមកយើងបង្កើត image ចំនួន2 image មកនឹង img 0 create image OK ដែលតមកទៀតគឺ array របស់រូបភាពយើងបោះរូបភាពចូលទៅក្នុង array ដែលរូបភាពនៃ array គឺយើងបានប្រកាស array image ជា array ហើយយើងយកវាយកមកប្រើម្ដងគឺ image array ស្មើនឹង new image គឺយើងមានអរេតារូបភាពទីគឺ IMG 0ហើយយើងកាត់មកនៅ IMG 1អូខេបាទប៉ុន្តែដោយសាររូបភាពរបស់យើងគឺមិនតាន់បានដាក់ចូលទៅក្នុង file របស់យើងទេគឺនៅទីនេះអត់តាន់មានគ្រឿងរូបរបស់យើងទេអញ្ចឹង
ោះគឺយើងត្រូវកូពីរូបរបស់យើងដាក់ចូលទៅក្នុងសក់សក់គឺយើងមើលប្រូពធីរៃគ្លិកលើបាននៅមកប្រូពធីគឺយើងមើលទីតាំងរបស់យើងយើងដាក់នៅកន្លែងណាហើយត្រៃ G ជាទូមី list 005សក់ចឹងយើងដាក់នៅក្នុងសក់ហ្នឹង SOC អូខេចែឡើគឺយើងត្រូវទៅរករូបភាពបងយើងទីហោគឺមានរូបភាពហើយនៅ B គឺយើងដាក់នៅក្នុង list 007 source គឺយើងដាក់ទៅទីនេះ B ហើយនៅ cat ហើយទំហំវាគឺ15x15 pixel ត្រូវតែមិនប្រមរូបនោះឲ្យទៅសល់15x15 pixel ទើបអាចដាក់នៅក្នុងលីសបានអូខេឥឡូវគឺយើងបិទវាមកវិញបាទទីនេះយើងឃើញរូបចេញមករូបចេញមកគឺ B ហើយនៅ cat គឺរូបនោះចេញមកបើមិនយើងដាក់ត្រូវចំទីតាំងមកវិញចឹងមានន័យថារូបនៅក្នុងកន្លែងដែលយើងបង្កើតនេះវានឹងអាចបោះចូលទៅក្នុងអារ៉េតែបើសិនបើវា error វានឹងបោះចូលទៅក្នុង B អូខេចឹងរូបរបស់យើងវានឹងបោះចេញបាទប៉ុន្តែយើងទៅសេនៅក្នុងកន្លែង exception នេះមួយបើសិនបើវាមាន error យើងឲ្យវាបង្ហាញសល់ error នៅយើងឃើញយើងប្រើពាក្យថា system dot print line ដល់បាត់ print line បាត់ out dot print line តបមកគឺយើងវាយសតថាយើងដឹងថាវាបើសិនបើវាបើករូបភាពរួចយើងដាក់ថា error feature មកគឺយើងដាក់សញ្ញាដំបូងគឺយើងមានបោះ error ចូលនៅក្នុង e អញ្ចឹងយើងដាក់តែ e.get message ពេលនោះវានឹងបង្ហាញ error វានឹងប្រាប់យើងថា error ពីអីវា message វានឹងប្រាប់យើងថា error ពីអីបើសិនមិនមាន error អូខេអញ្ចឹងយើងសាក់ run មែនទៅទៅនៅគឺយើងនៅ start application តារា please គឺយើងនៅ y data please this to display but set current យើងឲ្យវា display ណា set current ទៅណា please set current imp គេអញ្ចឹងវានៅ display imp មានតែ list នេះរបស់យើងអូខេចឹងគឺវាវាមកហើយតបមកយើងរកចឹងយើងឃើញរូបរបស់យើងមាន cap មួយមាន b មួយអូខេតាមមកទៀតបើសិនបើយើងចង់ដឹងថា message នឹង error យ៉ាងម៉េចយើងដាក់ cap 1ម
ួយទៅពេលនោះវានឹងទៅរូបឆ្មាហ្នឹងអត់ឃើញទេមានសពៀលវាទៅហើយរ៉ាំងពេលនេះគឺយើងចុច select ពេលនោះវាទៅរូបឆ្មាហ្នឹងអត់ឃើញអញ្ចឹងយើងឃើញដាក់នៅកន្លែងនេះវាដាក់ថា error teacher sorry you say មែនទេណាណាមិននឹងមានន័យថារូបភាពហ្នឹងអត់មានអញ្ចឹងវាត្រូវឃើញវាប្រាប់ error ថារូបភាពអូខេចាំចេញមកវិញចាំមកសិនមកយើងចង់ឲ្យវាត្រូវវិញយើងដកលុបលេខមួយចាស់តាមសារទៀតចាំសិនឡាយចឹងវាឃើញរូបយើងមានធម្មតាវិញអូខេចឹងមានន័យថានៅកន្លែង catch exception នេះគឺវានឹងបក់ error យើងឃើញបើសិនបាមាន error ពេលនោះវានឹងបង្ហាញនៅក្នុងវិបាកប្រាប់យើងថាវានឹង error ឈ្មោះអី get message នេះវានឹងប្រាប់យើងថា error ពីអីបន្តែរិះសាយើងដឹងថារូបរបស់យើងនៅក្នុងត្រាយអញ្ចឹងមានន័យថាយើងបើសិនបាវារករូបក្នុងអត់ឃើញវានឹងប្រាប់ថាណាចំណុចមួយទៀតបើសិនបាយើងចង់បានប្រភេទផ្សេងទៀតរបស់លីគឺលិខិតនៅទីនេះគឺយើងចង់លិខិតប្រភេទ implicit យើងចង់បានលិខិតរបស់យើងប្រភេទចេញជា exclusive យើងដាក់ but exclusive តើ run តើ deal ហើយ run តើពេលនោះគឺយើងបានរូបរបស់យើងលិខិតរបស់យើងប្រភេទជា exclusive ម្ដងគឺមានន័យថាជំរើសមានតែមួយទេអូខេហើយបើសិនបើយើងចង់បានរូបរបស់យើងគឺជាលក្ខណៈ multi choice ដាក់ multi អូខេរ៉ាមកបាទតមក select ចឹងពេលនោះរូបរបស់យើងលេខរបស់យើងមានលក្ខណៈជា multi choice អូខេបាទប៉ុណ្ណឹងសាក់ធ្វើไปไกลๆ